កំណាបណ្ដាំឪពុកវីដេអូទី7បន្តកូនអើយសិតដង្កូវបាក់ខ្នងមុនឈានម្ដងវារិះរេលុះចាប់មុខជាប់ទៅហ៊ានប្រែកែកន្លែងថ្មីក្តីសុខុមដង្កូវបាក់ខ្នងជាតិរិឆានគំនិតកើតមានអត់ប្របីគូកូនជាមនុស្សប្រាជ្ញាវៃក្បបីដោះស្រាយងាយបំផុតលោកថាល្អពុំទើបល្អព្រះយកមកល្អណាស់ពិចារណាពុំវាចព្រះវាជាធម្មតាអោម៉ែអាចារ្យកូនចិត្តធម៌គូហ៊ានជ្រើសរើសថ្នាក់ដឹកនាំគំរូស្អាតស្អំសមតាមកាលដឹកនាំកូនចៅកិច្ចពីពីលដោះដាលជឿនលឿនប្រទេសជាតិយើងថ្នាក់ដឹកនាំជាគំរូអាក្រក់ឬល្អស្វ័យប្រវត្តិពីលើមុខក្រោមពិតប្រាកដកុំខ្លាចនឿយហត់ទៅប្របីសំដីមួយម៉ាត់កូនគាត់ត្រាព្រះអិនទេវតាប្រែអវិជ័យហាចេញពីមាត់សពមានន័យកូនចៅប្រុសស្រីអនុវត្តតាមមេល្អកូនល្អតត្រកូលកុំក្រិនតែពោលពាក្យបញ្ឈៀងហ៊ានប្រើពាក្យពិតមិនលំអៀងប្រជាផ្ទឹកផ្ទៀងដាក់លើក្បាលកូនអើយហូបចុកទុកសំចៃមលូស្លាបារីកុំខ្ជិះខ្ជាយត្រង់នេះគឺជាបណ្ដាំម្ដាយផ្លូវឆ្ងាយក្រែងហត់អត់អាហារចាស់ថាស្លាមលូស៊ីឲ្យជ្រាកកូនកុំបីបៀកទាំងមូលមិញទោះស្លឹកទៅធំឲ្យជ្រាកចេញព្រោះតាមពាក្យចាស់ថាអភ័ព្វចាស់ថាអ្នកឡើងបានតែបេះរីអ្នកប្រលេះត្រូវបានឆៃពាក្យបិចត្រង់នេះមិនល្អអើយនាំកូនប្រុសស្រីច្រណែនគ្នាដូច្នេះគូអ្នករើសប្រមូលគិតគូកុំចោលអ្នកឡើងលើត្រុសត្រាយកាប់ឆ្កាពីចុងឈើស្នើចាំហូបចុកទាំងអស់គ្នាបើបានហូបចុកបុកទំពីសុខសន្តិនីភាពសាមគ្គីហូបមួយអត់មួយព្រួយដល់មេបាក់បាក់សាមគ្គីគ្នាមិនខានកូនអើយធំណាស់ធေါ်សាមគ្គីសັດត្រូវវាទីក៏រៀដែរចង្កឹះមួយបាច់ថិតក្នុងខ្សែកាច់មិនបាក់ទេកូនសំឡាញ់តែយើងបែកបាក់ផ្ទៃក្នុងធ្លាយខ្មាំងត្រាវចិត្តឆ្ងាយហ៊ានប្រហាទោះយូរឬឆាប់កងវេទនីបែកបាក់សាមគ្គីត្រូវវិនាសមាសពេជ្រជាខ្ញុំពិសេសណាស់តែផ្ទុយស្រឡះអាចគ្រោះថ្នាក់វាអាចនាំយើងជួបឧបសគ្គបើយកមាសប្រាក់ជាគ្រូបើយកមាសប្រាក់ធ្វើជាគ្រូចាស់ថាក្រត្រឹបកុំក្រញៀតគំនិតមិនញៀតល្អប្របីចិត្តថ្លើមបរិសុទ្ធញៀតពេញដីពេលមានគ្រោះភ័យញៀតចំជួយមនុស្សពឹងពាក់គ្នាជៀសមិនផុតទោះមានក្រខ្សត់ជាធម្មតាបើមានសម្បត្តិចិត្តឫស្យាគ្មានញៀតមិត្តណាហ៊ានបៀតឡើយលោកថាវិជាជាអាវុធភ្លឺថ្លាស្រុចមុតផុតអវ័យអវ័យវិជាចម្រាញ់កូនប្រុសស្រីឲ្យជួបសេចក្តីសុខចម្រើនមនុស្សប្រើតម្រេះវិជាការមនុស្សប្រើប្រាជ្ញាសុរលហរតីឯមនុស្សអវិជាដូចសត្វព្រៃធ្វើការអវ័យអវ័យអាងកម្លាំងកុំស៊ីតាមឃ្លានហ៊ានតាមចង់ត្រូវចេះកុំល្ងង់រិលបញ្ហាក្រែងហូបចុកទៅត្រូវឈឺផ្សានឹងនឹមអាត្មាខូចសុខភាពកុំហ៊ានតាមចង់បងត្រកធុនហ៊ានហួសសយសុនកុនដំណើរ
ស្ទាបស្ទួងមើលសិនមុនចាប់ធ្វើបែបនៅស្ទាកស្ទើរកុំប្រថុយហ៊ានធ្វើតាំងចង់ច្រើនគ្រោះថ្នាក់ធ្លោះធ្លោយបុណ្យស័កក៏មានដែរប្រមាថការងារមិនល្អទេពុកម៉ែសូមផ្ដាំចាំឲ្យស្ទើរផ្លែភ្នៅខាងក្រៅក្រអូបឆ្ងាញ់ជឿស្អិតពីបាញ់នៅខាងក្នុងប៉ះប្រឡាក់ខ្លួនណាឆំយងកុំចង់យកមកទៀតក្នុងឃ្លីត្រង់នេះចាស់ទុំចង់ប្រដៅដល់អស់កូនចៅគ្រប់គ្រប់គ្នាកុំយករឿងរាវមានបញ្ហាមកអោបអរានឹមអំពុលរឿងអ្វីមិនសមកុំបាច់ចែងឲ្យពាក្យពន់វែងពិបាកស្រាយនៅស្ងៀមល្អជាងកុំប្រាច់ប្រាយចំណាយជាផលផ្ដាល់ជាទុកពាក្យពិតរែងស្លែងចែងច្បាស់លឹះជិះវៀងទំនឹះទឹះក្នុងក្រៅគូនិយាយស្ដីសំហាហៅកុំងាយហាត្រូវច្រឡោតខឹងមនុស្សខ្វាក់ហៅខ្វាក់ខឹងតងតាំងច្រងេងច្រងាងអាំងសាច់ដុំបើយើងលួងលោមបាទចាស់ខ្ញុំគួសំស៊ីចុកទុកមិនគង់ដូច្នេះពាក្យពិតរិតរែងស្លែងហៅចំត្រូវល្វីស្លែងពឹសពុលកុំថាច្បាស់ពេកនឹមអំពុលកិច្ចគុលលួងលោមប្រឡោមប្រសាជាងមនុស្សចាស់មនុស្សក្មេងមនុស្សតូចធំកំឡោះក្រមុំដល់តាយាយគង់មានចិត្តចូលជឺហៅទាយមេម៉ាយខ្លែងខ្លួនធ្វើក្រមុំជួនជីងគ្រួសារមហាស្មុកស្មាញមុខក្រោយរុញទាញដោយបុគ្គលបងប្អូនប្រុសស្រីនឹមអំពលខ្វាយខ្វល់ប្រជែងច្រណែនគ្នាបងប្អូនខាងស្រីស្រដីខ្លាំងខាងប្រុសប្រឆាំងវ័យប្រហាយើងជាមេផ្ទះចិត្តអាចារ្យកាន់អហិង្សាជាប់ជានិច្ចមេត្តាករណាមុទិតានិងឧបេក្ខាធម៌ទាំង4ត្រូវកាន់ឲ្យជាប់ណាមាសងួនអាចនឹងនាំខ្លួនរកសុខសានពាក្យថាកូនអើយកំសោយបងប្រយ័ត្នពីឆ្លងដល់ម្ដងម្នាក់ចាស់ចង់នាំកូនឲ្យស្គាល់ជាក់ទំនាក់ទំនងចងសម្ពន្ធឪពុកសូមផ្ដាំដល់កូនប្រុសខ្លាចថ្ងៃក្រោយខុសកាត់ទុក្ខាមុនកូនយកស្រីធ្វើភរិយាបុតភីវិនិតបានវិញឆ្ងាយចាស់ថាកុំយកស្រីចិត្តស្មើចូលចិត្តបណ្ដើធ្វើភរិយាថ្ងៃក្រោយទទួលក្តីទុក្ខាដោយសារប្រពន្ធមិនស្ដាប់ប្តីប្រពន្ធឃើញប្តីមានស្រីស្រាអំពើពេលាសពបែបបត់នាងជាភរិយាមិនអត់ធ្មត់ប្រឹងរត់ប្រណាំងនឹងស្វាមីដល់យូរយូរទៅនៅមិនសុខអង្គុយសំកុកតាមវងលបែងចៅកូនចៅចៅនៅម្នាក់ឯងអត់ក្រែងស្វាមីស្ដីលេងស្ដាប់បើឃើញគេខុសខូចមានទុកយើងនៅបានសុខបញ្ចាច់ប្រាយមិនជួយកាន់ទុកឲ្យចេញឆ្ងាយកុំសើចក្អាក់ក្អាយបញ្ឈឺចិត្តប្រដេវិច្ចដេកជើងត្រមេសត្វនេះចម្លែកក្នុងលោកីកាយរូងទៅជ្រៅនៅក្នុងដីមិនអាចប្រវៃបានសោះឡើយតែចាស់មានប្រាជ្ញចង់ប្រដៅដល់អស់កូនចៅទាំងប្រុសស្រីឲ្យចេះប្រយ័ត្នដូចបាក់សីកុំបីប្រហែសក្របវេលីកូនអើយកុំត្រាប់រឹកពោះវែកឃើញជួបអ្វីផ្លែកបើពពីបញ្ចេញសំឡេងងាករេរីប្រាប់ខ្ទីងមនុស្សម្នីឲ្យដឹងខ្លួនគេឃើញទីស្រែកផ្អើលឆោឡោដំបងស្រែកហូចច្បុកវែងខ្លីចំរោមកំតិចឥតប្រណីបងជីវិតខ្សៃមួយរំពេចគួរត្រាប់ពោះក្រៃស្រកាយចាស់ប៉ិនសងំណាស់លិអាត្មានៅស្ងៀមដូចស្លាប់គ្មានចលនាប៉ះពីកាលណាចឹកច្រាស់ផ្លេតទោះយើងពូកែកំក្អែងក្អាងច្រងេងច្រងាងឥតប្រយោជន៍សំលមមធ្វើបានកំឲ្យខូច
លួចលាក់ដាក់ស្ងាត់បាត់ប្រងើយនេះហើយល្បិចឆ្មក់ល្បិចសង្គ្រាមកាលដែរយួនសៀមវ័យស្រុកខ្មែរលោបលួចលាក់ចូលពេញស្រុកស្រែដល់ថ្ងៃដល់ខែផ្ទុះតែម្ដងលោកថាធ្វើអ្វីធ្វើដោយស្ងាត់កុំបាច់ឆ្វេងឆ្វាត់ខូចផែនការចាំបានសម្រេចសឹមហឺហាបៃតាសូមផ្ដាំចាំកុំភ្លេចនៅពេលកូនចេញធ្វើដំណើរបើស្គាល់ស្ទាក់ស្ទើរហាស្រដីសាក់សួរឲ្យច្បាស់ខ្មាស់អៀនអីទៅថ្លៃបំបត្តិក្តីវង្វេងកូនអើយងើយស្កកអោនដាក់ក្រាបនេះជាទម្លាប់ខ្មែរបុរាណចារឹកទន់ភ្លន់សម្ដីប្រានភូមិផានកាន់ខ្ជិបកັບប្រសើរបើកូនពើងើយដូចស្រូវស្កកមានតែសម្បកគ្មានក្រាបក្នុងតែបើចេះអោនគូសំយងខាងក្នុងក្រពើញចំណាញ់ផលមើលចុះគូស្រូវដែលងើយស្កកសុតសឹងសម្បកស្វិតទាំងក្រៅគូអោនដាក់ក្រាបគ្មានមងសៅឆ្អិនឆ្អៅមានត្រប់ក្រាបចិន្តាទឹកថ្នោតតតបញ្បំពុនអ្នកប្រាជ្ញលោកចង់ទាញបង្ហាញអំណត់ព្យាយាមបោកជំនាញល្បីល្បាញក្នុងលោកជាគំរូកណ្ឌីជាសត្វតូចមិនពិតតែមានគំនិតចិត្តព្យាយាមគូយើងជាមនុស្សត្រង់ត្រាប់តាមលេងស្កលរហាមជាប្រកាស